ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានតាមគេហទំព័រ YouTube ចាសថ្ងៃនេះដែរនឹងខ្ញុំមានព័ត៌មានថ្មីមួយដែលចង់ចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាតាមដានសម្រាប់ក៏ដូចជាទស្សនាចារព័ត៌មានមួយនេះគឺតកតងទៅនឹងទីបំផុតតែនាងអោសគុណកញ្ញាបង្ហាញរូបកូនប្រុសដំបងដែលសម្រាថ្ងៃមុនហើយគឺពិតជាខ្ជូតខ្លាំងណាស់មុននេះបន្តិចតារាចម្រៀងអុកសុនកញ្ញានិងលោកអឹងសុកលីបានបង្ហាញរូបថតកូនប្រុសដំបងរបស់ខ្លួនជាសាធារណៈហើយបន្ទាប់ពីអ្នកនាងបានសម្រាលតាំងពីថ្ងៃទី11ខែវិច្ឆិកាកន្លងទៅនេះជាមួយនឹងការបង្ហាញរូបកូននេះតារាចម្រៀងអុកសុនកញ្ញាក៏បានបង្ហោះសារថាឆ្លងកាត់ពេលវេលាដ៏វែងអារម្មណ៍នៃការរងចាំការព្រួយបារម្ភនឹងរូបភាពពិតនៃការបង្កើតកូនដ៏លំបាករបស់ម្ដាយគ្រប់រូបទីបំផុតអារម្មណ៍ជាឪពុកម្ដាយដ៏ពិតប្រាកដក៏បានមកដល់នៅពេលនេះស្វាគមន៍ឆូលីមកកាន់ពិភពលោកដ៏ស្រស់ស្អាតម៉ាមីនិងឆូលីគឺមានសុខភាពនិងសុខភាពល្អអរគុណចំពោះការបារម្ភនិងពាក្យជូនពររបស់អ៊ំពូមីងបងប្អូនទាំងអស់គ្នាជាអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះកូនប្រុសដំបងរបស់តារាចម្រៀងអុកសុនកញ្ញានិងលោកអឹងសុកលីឈ្មោះឆូលីគឺពិតជាមានមុខមាត់ស្រស់គួរឲ្យស្រឡាញ់កាត់រកឪពុកម្ដាយគ្មានខុសនោះទេមហាជនអ្នកគាំទ្រក៏បង្ហាញអារម្មណ៍រំភើបនិងរីករាយផងដែរបន្ទាប់ពីបានឃើញមុខកូនប្រុសដំបងរបស់តារាចម្រៀងលំដាប់ប្រទេសរូបនេះចាសពុកម៉ែបងប្អូនទាំងអស់គ្នាចាសសម្រាប់ព័ត៌មានទី1នេះគឺតកតងទៅនឹងចាសអ្នកនាងអោសគុណកញ្ញាចាសនៅពេលនេះគឺអ្នកនាងបានបង្ហោះរូបកូនប្រុសដំបងរបស់អ្នកនាងហើយបន្ទាប់ពីចាសអ្នកនាងបានសម្រាលកាលពីថ្ងៃទី11ខែ11ចាសប្រហែលថ្ងៃមុននេះចាសឃើញថាកូនប្រុសរបស់អ្នកនាងអោសគុណកញ្ញានិងលោកអឹងសុកលីគឺពិតជាស្រស់ស្អាតខ្លាំងមែនទែនចាសដោយដែលពុកម៉ែបងប្អូនទាំងអស់គ្នាបានទស្សនារូបភាពហើយគឺពិតជាគួរឲ្យស្រឡាញ់ខ្លាំងតែម្ដងចាសហើយសម្រាប់ព័ត៌មាននេះក៏បានដល់ទីបញ្ចប់ហើយនេះខ្ញុំសូមនាំអរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី2វិញម្ដងចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងលោកខេមរៈស្រីមុនពាក់ក្រវិលដូចមនុស្សស្រីអមដោយឈុតពណ៌បៃតងស្រស់ឆ្អិនឆ្អៅគឺពិតជាប្លែកមិនធ្លាប់មានតារាចម្រៀងលោកខេមរៈស្រីមុនបើទោះបីជាប្រឡូកនៅក្នុងវិស័យសិល្បៈចម្រៀងរយៈពេលជាយូរឆ្នាំហើយក្តីប៉ុន្តែលោកគឺនៅតែរក្សាបាននូវប្រជាប្រិយភាពនិងទទួលបានការគាំទ្រកាន់តែច្រើនពីសំណាក់ទស្សនិកជនយ៉ាងណាមិញស្របជាមួយនឹងភាពល្បីល្បាញតារាចម្រៀងដ៏ល្បីឈ្មោះលំដាប់ប្រទេសរូបនេះគឺពោពេញទៅដោយមន្តស្នេហ៍និងភាពទាក់ទាញតាមរយៈរូបរាងដ៏ស្រស់សង្ហារបស់លោកបើទោះបីជាលោកតុបតែងខ្លួនបែបណាក៏ដោយក៏លោកខេមរៈស្រីមុននៅតែស្រស់សង្ហាដដែលជាក់ស្ដែងថ្មីៗនេះតារាចម្រៀងរូបនេះគឺបានទំលាយនៅរូបភាពប្រមាណសន្លឹកដែលលោកបានពាក់ក្រវិលដូចជាមនុស្សស្រីអមដោយឈុតសំលៀកបំពាក់ពណ៌បៃតងស្រស់មួយឈុតគឺពិតជាប្លែកភ្នែកតែម្ដង
ជាការប៉ັດថ្មីថ្មីនេះតារាចម្រៀងលំដាប់ប្រទេសគឺលោកខេមរៈស្រីមន្តបានបង្ហាញនៅរូបថតរបស់ខ្លួនជាច្រើនសន្លឹកបង្ហាញពីស្ទីលតុបតែងខ្លួនបែបថ្មីមួយបែបទៀតសម្រាប់លោកហើយក៏ជាចំណីចក្ខុប្លែកផងដែរសម្រាប់ទស្សនិកជនដោយតារាចម្រៀងរូបនេះបានផ្លាស់ប្ដូរស្ទីលជាមួយនឹងការពាក់ក្រវិលរំយោលទាំងសងខាងដូចជាមនុស្សស្រីរំលេចជាមួយនឹងឈុតខោអាវធំពណ៌បៃតងស្រស់ដែលមើលទៅគឺពិតជាសង្ហានិងតាក់ទាញខ្លាំងតែម្ដងខណៈពេលដែលរាល់ដងគឺទស្សនិកជនធ្លាប់តែឃើញលោកខេមរៈស្រីមុនស្លៀកនៅឈុតសម្លៀកបំពាក់ខោអាវធំមានពណ៌ចម្រុះគ្នានិងមានពាក់កវលតែម្ខាងតែប៉ុណ្ណោះដោយឡែកសម្រាប់ស្ទីលតែងខ្លួនថ្មីរបស់លោកខេមរៈស្រីមុនគឺពិតជាមានការកោតសរសើរច្រើនពីសំណាក់ទស្សនិកជនមួយវិញទៀតនៅក្នុងឈុតសម្លៀកបំពាក់ពណ៌បៃតងស្រស់ឆ្អិនឆ្អៅពេញមួយទូខ្លួនអមជាមួយនឹងក្រវិលរំយោលចងសក់ខាងក្រោយយ៉ាងសង្ហាសមសួនក្លីបតាក់បេះដូងអ្នកគ្រប់គ្រងមិនតិចនោះឡើយមិនត្រឹមតែប៉ុណ្ណោះអាចនិយាយបានថាកន្លងមកគេមិនសូវជានិយមឃើញលោកខេមរៈស្រីមុនស្លៀកពាក់ពណ៌ស្រស់ឆើតឆាយខ្លាំងអ្វីឡើយក៏ប៉ុន្តែលើកនេះគេបែរជាចាប់អារម្មណ៍ឃើញថាលោកពាក់ពណ៌បៃតងស្រស់បែបនេះទៅហើយក៏នៅតែសង្ហានិងកាន់តែមានភាពតាក់ទាញថែមទៀតផងចាគួរបញ្ជាក់ថាបើទោះបីជាបច្ចុប្បន្ននេះលោកខេមរៈស្រីមុនមានប្រពន្ធកូនទៅហើយក្តីក៏ប៉ុន្តែមហាជនសង្កេតឃើញថាតារាចម្រៀងប្រុសរូបនេះកាន់តែមានរូបរាងស្រស់សង្ហាតាក់ទាញមានមន្តស្នេហ៍ជាមួយនឹងសាច់ដុំកង់កង់មានសាច់ភ្លឺថ្លានិងជាពិសេសគឺលោកថែមទាំងពូកែលេងម៉ូដសម្លៀកបំពាក់ក៏ដូចជាការតុបតែងខ្លួនយ៉ាងសង្ហាស័ក្តិសមជាបុរសពិតៗថែមទៀតផងចាបងប្អូនបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី2ដែលតកតងទៅនឹងលោកខេមរៈស្រីមុននេះចាក៏បានដល់ទីបញ្ចប់ហើយនាងខ្ញុំសូមនាំអរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី3ដែលជាព័ត៌មានចុងក្រោយចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី3ដែលជាព័ត៌មានចុងក្រោយចាសសម្រាប់ព័ត៌មានទី3នេះគឺតកតងទៅនឹងកញ្ញាប្រកាយច័ន្ទពេញចិត្តលេងជាមួយលោកសនពិសិដ្ឋបើទោះបីជាមានឈុតស្រើបស្រាលកញ្ញាប្រកាយច័ន្ទឆក់បានតំណែងតួឯករឿងសម្បត្តិដងស្ទឹងដែលប៉ះជាមួយបរិសសង្ហាគឺលោកសនពិសិដ្ឋហើយនៅក្នុងរឿងនោះស្រីស្រស់រូបនេះថាមានឈុតស្នេហាជាមួយលោកពិសិដ្ឋច្រើនណាស់ក៏ប៉ុន្តែនាងមិនរាថយជាដាច់ខាតគឺពេញចិត្តចាប់ដៃជាមួយបរិសសាច់ដុំធំធំរូបនេះលេងឲ្យទស្សនិកជនបានជក់ចិត្តកញ្ញាប្រកាយច័ន្ទវាចាថានេះគឺជាលើកទី1ដែលខ្ញុំប៉ះគ្នាជាមួយលោកពិសិដ្ឋព្រោះអត់ដែរបានជួបគ្នាសោះសំបីតែក្រៅឆាកក៏ប៉ុន្តែខ្ញុំពេញចិត្តលេងជាមួយគាត់ហើយតាមដឹងគឺមានឈុតស្នេហាច្រើនណាស់ដែលពួកយើងត្រូវសម្ដែងរួមគ្នាគឺមានទាំងឈុតខ្លះស្រើបស្រាលខ្លាំងខ្លាំងដែរកញ្ញាប្រកាយច័ន្ទបន្តថាខ្ញុំគិតថាខ្ញុំនិងគាត់គឺអាចចាប់ដៃគូគ្នាធ្វើឲ្យបានល្អសម្រាប់រឿងមួយនេះនេះគឺជារឿងទី4ហើយដែលខ្ញុំសម្ដែងឲ្យស្ថានីយ៍ទូរទស្សន៍ប៉ូលិស5ដែលមានដូចជារឿងអ្នកណាសម្រាប់ទឹកភ្នែកដើម្បីអូនរឿងតនកម្មស្នេហ៍រឿងពឹសស្នេហ៍និងរឿងសម្បត្តិដងស្ទឹងនេះ
ដែលលោកសនពិសិដ្ឋដែលពីមុនធ្លាប់ធ្វើជាទីផ្សារនៅក្រុមហ៊ុនមួយនិងធ្លាប់បម្រើការងារជាមេការនៅរោងចក្រផងដែរពេលនេះបោះបង់អាជីពចាស់មកចាប់អាជីពសម្ដែងនេះគឺបានអះអាងថាលោកមានអារម្មណ៍ភ័យអភ័យអពេលដែលបានជួបស្រីស្អាតប្រកាយច័ន្ទជាលើកដំបូងនេះតែលោកពេញចិត្តសម្ដែងជាមួយនាងណាស់លោកពិសិដ្ឋថ្លែងថានៅក្នុងរឿងសម្បត្តិដងស្ទឹងនេះខ្ញុំស្រឡាញ់តួស្រីប្រកាយច័ន្ទឡើងស្រក់ទឹកភ្នែកតែម្ដងក៏ព្រោះគាត់ស្អាតពេកនេះគឺជារឿងទី4ផងដែរសម្រាប់ខ្ញុំដែលបានថតភាពយន្តឲ្យស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ5នៅក្នុងនោះគឺមានរឿងនេះឬជីវិតចៅធំចៅសាញ់មិត្តឬស្យាក៏ប៉ុន្តែរឿងដែលខ្ញុំបានថតជាតួឯកគឺមានតែរឿងចៅធំចៅសាញ់និងរឿងសម្បត្តិដងស្ទឹងនេះក្រៅពីកញ្ញាប្រកាយច័ន្ទនិងលោកសនពិសិដ្ឋរឿងសម្បត្តិដងស្ទឹងក៏មានការចូលរួមសម្ដែងពីតារាល្បីៗជាច្រើនដួងទៀតដូចជាដាឡែនអារីយ៉ាណេងលោកខេនវីរៈថនលោកឧត្តមសុភ័ក្របូរានិងលោករទ្ធីជាដើមលោកសិនសុផាប្រធានគណៈកម្មការត្រួតពិនិត្យរឿងភាគរបស់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ5បានឲ្យដឹងថារឿងនេះគឺជារឿងបូរាណរបស់ថៃដែលអស់លេខ5គឺបានយកមកកែច្នៃឲ្យទៅជារឿងសម័យបែបស្រុកស្រែលោកបន្តថារឿងសម្បត្តិដងស្ទឹងគឺមាន30ភាគហើយនឹងចេញថតនៅថ្ងៃទី14ខែវិច្ឆិកាដោយប្រើពេល3ខែដែលទីតាំងភាគច្រើនគឺនៅក្រៅក្រុងគឺនៅតាមទីជនបទហើយផ្ទៃរឿងទាំងមូលគឺមានការអប់រំទៅលើការតស៊ូរបស់យុវជនលោកសុផាតបន្ថែមថានេះគឺជារឿងខ្មែរទី23ហើយដែលស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ5បានផលិតឡើងហើយយើងគឺមានគោលការណ៍ផលិតរឿងយ៉ាងហោចណាស់ឲ្យបាន4ទៅ5រឿងដែរនៅក្នុងមួយឆ្នាំមួយឆ្នាំចា៎ពុកម៉ែបងប្អូនទាំងអស់គ្នាចា៎សម្រាប់ព័ត៌មានទី3ដែលតកតងទៅនឹងកញ្ញាប្រកាយច័ន្ទគឺនាងបានវិចារថាចា៎រឿងថ្មីនេះនាងបានសម្ដែងជាមួយនឹងលោកសនពិសិដ្ឋដែលមានស្នេហាចាមានឈុតស្នេហារូរីស្រាប់ស្រាជីច្រើនចាក៏ប៉ុន្តែនាងបានវិចារថានាងពេញចិត្តខ្លាំងណាស់ដែលបានសម្ដែងជាមួយនឹងលោកសនពិសិដ្ឋជារឿងចាជាលើកដំបូងនេះនៅក្នុងខ្សែភាពយន្តភាគដែលមានចំណងជើងថាសម្បត្តិដងស្ទឹងចាហើយសម្រាប់ព័ត៌មាននេះក៏បានដល់ទីបញ្ចប់ហើយចានាងខ្ញុំសូមចាអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាព័ត៌មានទាំងអស់ដែលចេញពី Channel របស់នាងខ្ញុំចាហើយនាងខ្ញុំក៏សូមខន្តីអភ័យទោសផងដែរចាប្រសិនបើនាងខ្ញុំមានការអានក៏ដូចជាអត្ថាធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះចាក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងចាហើយគណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា